Hello dear everybody, welcome again to Learn English with Srey. In this video, we are going to continue our English grammar part of speech and unit 3, the collective nouns. Okay, let's get started. មកស្ការនៅចរន្តពោលសញ្ញាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយស្រីហើយនៅក្នុងវីដេអូនេះយើងនឹងទៅសិក្សាបន្តនៅវេយ្យាករណ៍ភាសាអង់គ្លេសរបស់យើងគឺ part of speech part of speech នេះគឺថ្នាក់ពាក្យចឹងយើងចូលដល់មេរៀនទី3គឺ collective nouns អូខេអញ្ចឹងមេរៀនមុនយើងបានរៀនពីមេរៀនទី1គឺយើងរៀនពីគេហៅថា common noun នាមសាធារហើយនឹងមេរៀនទី2យើងរៀនពី the proper noun នាមអសាធារហើយនៅមេរៀនទី3នេះយើងនឹងរៀនពី the collective nouns អូខេតោះអញ្ចឹងមកកាត់ពេលយូរយើងចូលដល់មេរៀនតែម្ដងអូខេអញ្ចឹងយើងដាក់ថា unit 3 the collective noun collective noun នេះភ្លេច s មួយទៀតដាក់ s មួយផងអញ្ចឹងថែម s មួយកន្លែងនេះដោយសារតែមិនបើពិនិត្យមើលដែរប៉ុន្តែនៅតែភ្លៀងភ្លាត់អញ្ចឹងយើងប្រែថាសមូហនាមសមូហៈនោះប្រែថារួបរวมជាក្រុមជាពួកជាបកជាពួកអញ្ចឹងគេហៅថាសមូហៈការរួបរวมជាក្រុមនឹងជាភាសាខ្មែរយើងអញ្ចឹងយើងប្រែនេះគឺយើងប្រែថាសមូហនាមអញ្ចឹងយើងមើល definition a collective noun is a name given in numbers or a collective of persons animals or things and spoken as one គេថាម៉េចក្នុងភាសាអង់គ្លេសគេថាអញ្ចឹងដល់ពេលក្នុងភាសាខ្មែរយើងនិយមន័យគេថាម៉េចសមូហនាមគឺជានាមមួយដែលគេបញ្ជាក់ជាចំនួនឬក៏និយាយជាចំនួនអាកន្លែង given in ហ្នឹងយើងប្រែថាដែលនិយាយបញ្ជាក់ពីចំនួនឬក៏ដែលបញ្ជាក់ពីចំនួនឬមនុស្សមួយក្រុមនេះ a collective of persons person យើងអាចប្រើ s បាននឹងជាភូវចនៈប៉ុន្តែសម័យបុរាណនេះគេប្រើឥឡូវគេអត់ប្រើ person មាន s ចឹងទេគេប្រើ people ចឹង a collective of person ហ្នឹងយើងថាមនុស្សមួយក្រុម a collective of animals សត្វមួយហ្វូងសត្វមួយក្រុមអញ្ចឹងក៏បានដែរប៉ុន្តែភាគច្រើនគេប្រើហ្វូងឬក៏ things a collective of things a collective of thing ហ្នឹងយើងមិនដឹងថាយើងប្រើឲ្យត្រូវបែបម៉េចទេប៉ុន្តែវត្ថុណាដែលមានសេរីដូចគ្នារបស់ណាដែលដូចគ្នាដូចជាបរិយដូចជាផ្លែឈើដូចជាចេកអីហ្នឹងគេប្រើសេរីអញ្ចឹងមួយសេរីរបស់វាអញ្ចឹងបើចេកមួយស្ទងអញ្ចឹងទៅគឺផ្លែចេកមួយស្ទងអញ្ចឹងបើបរិយមួយកញ្ចប់អញ្ចឹងទៅគេហៅថាសេរីហើយប៉ុន្តែខ្ញុំកណ្ដាលអាត្មាភាពមិនដឹងថារកពាក្យអីដាក់ឲ្យពាក្យអស់ហ្នឹងនេះដាក់ពាក្យអញ្ចឹងវាមានឯកតារបស់វាវត្ថុហ្នឹងក៏មានឯកតារបស់គេដែរបើស្រូវគេគិតជាគីឡូអញ្ចឹងទៅបើវត្ថុផ្សេងយើងមិនដឹងគិតជាអីទេអាហ្នឹងខ្ញុំកណ្ដាលអាត្មាភាពមិនប្រកែកណិតដែរមានឯកតារបស់វត្ថុអស់ហ្នឹងប៉ុន្តែខ្ញុំកណ្ដាលដាក់ថាសេរីអញ្ចឹងមានន័យថារបស់ណាដែលដូចគ្នាដូចជាបរិយដូចជាស្រូវដូចជាអីអញ្ចឹងណាហ្នឹងហើយកណ្ដាប់អីហ្នឹងគេប្រើសេរីអញ្ចឹងហើយនឹងត្រូវបានគេនិយាយជារួមអាកន្លែង s spoken as one បើយើងនិយាយទៅថាត្រូវបានគេនិយាយជាមួយហ្នឹងគឺជាមួយក្រុមជាមួយពួកជាមួយវងឬក៏យើងប្រែនៅយកនៅស្ដាប់បានគេដែលថាត្រូវបានគេនិយាយជារួមមានន័យថាគេសំដៅលើមួយក្រុមមួយវងអញ្ចឹងហ្នឹងជារួមអញ្ចឹងណានេះមួយហ្នឹងគឺមួយក្រុមមួយវងមួយពួកអីចឹងទៅឬក៏មួយសិតអីចឹងណាមួយសេរីរបស់វាអញ្ចឹងអា spoken as one គឺសំដៅលើបែបអញ្ចឹងអញ្ចឹងយើង collective noun គេសំដៅរបស់ណាដែលជាក្រុមជាពួកជារួមអញ្ចឹងយើងហៅថា collective noun ពួកវាមានដូចជាពាក្យដែលយើងសំដៅឬក៏ដែលយើងសម្គាល់អាចថាជា collective noun បានយើងមានដូចជាអញ្ចឹង they are team ហ្នឹងសំដៅលើក្រុមពួកអញ្ចឹងហ៎មួយពួកពីរពួកមួយក្រុមពីរក្រុមអញ្ចឹងគេប្រើជា team អញ្ចឹងឲ្យតែឃើញពាក្យ team ឈ្មោះវាជា collective noun ពាក្យទី2 army កន្លែងនេះមិនមែនប្រែថាទាហានទេណាអាមីកន្លែងហ្នឹងសំដៅលើក្រុមអញ្ចឹងក្រុមឬក៏កងយើងអាចប្រែថាកងក៏បានដែរ company swarm herd អានេះអាន herd អានេះអាន bunch អានេះអាន fleet ឬ etc ហ្នឹងនៅមានច្រើនទៀត etc ហ្នឹងយើងអាន etc នៅមានច្រើនផ្សេងពីហ្នឹងទៀតប៉ុន្តែយើងលើកមកសង្ខេបបែបខ្លីប្រកេនជូនប៉ុណ្ណឹងសិនថា
collective noun ហ្នឹងគឺបែបម៉េចគឺពាក្យអស់ហ្នឹងអាពាក្យណាដែលសំដៅលើក្រុមលើពួកលើវងអញ្ចឹងគេហៅថា collective noun ចឹងយើងមើលពាក្យប្រែមួយសិន team សំដៅលើក្រុមឬក៏ពួកarmy សំដៅលើក្រុមឬកងកម្លាំងកងទាហានចឹងកងកម្លាំងមួយកងឧទាហរណ៍ថាទាហានមួយកងទាហានពីរកងគេប្រើអញ្ចឹងអូខេcompany ក៏សំដៅលើក្រុមដែរមិនប្រែតែក្រុមហ៊ុនទេនៅកន្លែងនេះបើវាជា collective noun យើងប្រែតែក្រុម swarm សំដៅលើវងហ្នឹងគឺវងសត្វល្អិតអូខេ herd ហ្នឹងយើងប្រែតែវងដែរគឺវងគោវងក្របី bunch បានឃើញទេចឹងរបស់ណាដែលជាពួកជាបាច់ចឹងសំដៅលើបាច់សំដៅលើដុំចឹងឬក៏ភាគច្រើនមានកណ្ដាប់មានផ្កាឧទាហរណ៍ផ្កាមួយបាច់ស្រូវមួយកណ្ដាប់អីចឹងទៅគេសំដៅលើនឹងអញ្ចឹងកាលណាបើគេសំដៅជាបាច់ជាក្រុមអញ្ចឹងគេហៅថា collective noun គឺ bunch អូខេដល់ fleet ហ្នឹងក្រុមដែរប៉ុន្តែក្រុមនាវិកហ្នឹងគឺកងទាហានជើងទឹកខាងបើកបរគេហៅថាបើកបរកប៉ាល់ឬក៏កាណូតធំនាវាចម្បាំងហ្នឹងគេហៅថាក្រុមនាវិកហើយអូខេអញ្ចឹងពាក្យទាំងអស់នេះមាន team មាន army មានអីជាដើមរហូតដល់ fleet នេះគេឲ្យឈ្មោះវាថាជា collective noun នាមដែលសំដៅលើក្រុមលើពួកលើវងឬបាច់អូខេអញ្ចឹងអាក្រុមពាក្យណាដែលសំដៅនាមណាដែលគេសំដៅទៅដល់របស់អញ្ចឹងគេហៅថា collective noun អញ្ចឹងប៉ុណ្្នឹងនិយមន័យរបស់វាអញ្ចឹងយើងចូលដល់ឧទាហរណ៍តែម្ដងតទៅពីរៀននិយមន័យហើយយើងត្រូវមើលឧទាហរណ៍ចឹង examples number 1 their team is better than ours their team is better than ourហ្នឹងគឺយើងប្រែធម្មតាទេចឹងយើងមើល team យើងនៅក្នុងហ្នឹងមានពាក្យមួយដែលយើងចាត់ទុកវាជា collective noun គឺ team ពួកគេឬក៏ក្រុមពួកគេក្រុមរបស់ពួកគេគឺល្អជាងក្រុមរបស់ពួកយើងឯណាក្រុមរបស់ពួកយើងនេះកន្លែង ours ហ្នឹងគេហៅថា possessive pronoun គឺគុណនាមកម្មសិទ្ធិសព្វនាមកម្មសិទ្ធិណាសព្វនាមកម្មសិទ្ធិ sorry អានេះសព្វនាមកម្មសិទ្ធិវាដាក់តែអញ្ចឹងមកប៉ុន្តែវាសំដៅលើ team ដែរវាស្មើនឹង our team បើយើងសរសេរដូចនេះយើងសរសេរ our អត់មាន s ទេបើយើងសរសេរបែប pronoun អញ្ចឹងយើងអត់បាច់ថែម team មកទៀតទេព្រោះវាសំដៅលើ team ចាអាកាលណាគេប្រើអញ្ចឹងមានន័យថារឿងហ្នឹងគេដឹងមកពីមុនមានគេនិយាយម្ដងហើយអញ្ចឹងនេះដូចមានពាក្យ team ហ្នឹងមានម្ដងហើយអញ្ចឹងក្រុមហ្នឹងគឺសំដៅសមាជិកក្នុងក្រុមទាំងអស់អញ្ចឹងក្រុមហ្នឹងគឺសំដៅលើក្រុមសមាជិកទាំងអស់ឧទាហរណ៍ក្រុមបាល់ទាត់មួយក្រុមហ្នឹងគេសំដៅលើមួយក្រុមអត់មានសំដៅលើមនុស្សម្នាក់នៅក្នុងក្រុមហ្នឹងទេគេសំដៅមនុស្សក្នុងក្រុមទាំងអស់អញ្ចឹងកាលណាបើគេសរុបរួមទាំងក្រុមអញ្ចឹងគេហៅថា collective noun អូខេអញ្ចឹងក្រុមរបស់ពួកគេគឺល្អជាងក្រុមរបស់ពួកយើងអញ្ចឹង collective noun គឺ team number 2 the crowd is very bigវងមនុស្សនេះឬក៏នោះយើងអាចតាមនេះក៏បាននោះក៏បានកន្លែងនេះណាអញ្ចឹងវងមនុស្សនេះមានទំហំធំណាស់អញ្ចឹងយើងមើល the crowd កាលណាវាជា noun ហើយជា collective noun អញ្ចឹងយើងប្រែតែវងមនុស្សឬក៏ក្រុមមនុស្សយើងអាចប្រែថាក្រុមក៏បានវងក៏បានណា crowd អូក្រុមមនុស្សនេះធំសម្បើមណាស់អញ្ចឹងមាន collective noun គឺ the crowd ពាក្យ crowd ហ្នឹងជា noun បើវាជា adjective យើងប្រើអីគេ crowded យើងថែម ed ផងប៉ុន្តែនេះវាជា noun អញ្ចឹងបើវាជា noun អញ្ចឹងយើងប្រែថាវងមនុស្សឬក៏ក្រុមមនុស្សនេះមានទំហំធំណាស់អញ្ចឹងឲ្យឈ្មោះវាថាជា collective noun គឺសំដៅលើមនុស្សមួយវងហ្នឹងមិនដឹងមានប្រមាណអ្នកទេប៉ុន្តែយើងសំដៅទាំងវងអញ្ចឹងយើងអត់ស្គាល់យើងអត់ដឹងអត់បានរាប់អញ្ចឹងកាលណាបើយើងខ្ជិលរាប់ជិលអីអញ្ចឹងយើងសំដៅលើវងអញ្ចឹងទៅឬក្រុមអញ្ចឹងទៅអូខេអញ្ចឹងយើងឲ្យវាជា collective noun number 3 my family lives in misery sorry my family lives in misery គ្រួសាររបស់ខ្ញុំរស់នៅដោយក្តីខ្លោចផ្សាចេះយើងមើលនៅក្នុងនេះ family ហ្នឹងមិនមែនសំដៅលើតែយើងម្នាក់ទេគឺសំដៅលើសមាជិកគ្រួសារទាំងអស់ឧទាហរណ៍គ្រួសារយើងមាន5នាក់អញ្ចឹងយើងទាំង5នាក់ហ្នឹងគឺរស់នៅដោយភាពខ្លោចផ្សាររស់នៅដោយក្តៅក្រហាយរស់នៅដោយភាពឈឺចាប់
chẳng mình men dương tại mình nè tới để chữ chạm cứ sơ ma chức từng chẳng cả na ba kia sầm đau lơ sơ ma chức cru sa từng chẳng cái áo mua việt thái chỉ collective thiếu nào ok cru sa chẳng mà cru sa đó mình đừng vào mà nè đây bay gọi bay tới buôn tới dương ọt đừng ấy mình té sầm đau lơ mình u từng nó không cru sa nè ok number 4 the class is studying grammar the class is studying grammar thạ giờ mới thạ nu rồi có sơ thạ nu chẳng thạ cái lại này cứ sân đau lơ sơ mà thạ nu nó đừng thật thạ na thế còn té dương từ đó khơi cái cầm pung riêng chẳng dương từ đó xu lục cru này dụa thà lục cru này dụa ta thạ nu cái cầm pung riêng ấy đọc về lục cru này dụa còn lại thà mấy the class is studying grammar thạ nu cái cầm pung riêng bây giờ cò đội dân pung riêng bây giờ cò lời nắng để xem canada mà phải pung và riêng chẳng được class 2 chẳng sân đau lơ sơ mà thạ nu nạ nó lại nóคือ sân đau lơ sơ thằng nó không thạ nó cứ cầm pung riêng bây giờ cò chẳng the collective noun is class okay ឧទាហរណ៍ចុងក្រោយគេ the flock of sheep is eating grass near the pond okay អានេះអាន pond ចឹង the flock of sheep អាកន្លែងនេះយើងមិនដាក់ of sheep ក៏បានដែរអា flock ហ្នឹងគឺសំដៅលើក្រុមវងជៀមហើយបើយើងដាក់តែ flock ទៅទេក៏បានដែរ the flock is eating grass near the pond តែប៉ុណ្ណឹងក៏បានបើយើងចង់ប្រើបច្ចៈមកទៀតឲ្យកាន់តែច្បាស់ឲ្យយើងស្រួលងាយយល់ងាយចាប់បានយើងដាក់ sheep នៅខាងចុងហ្នឹងក៏បានដែរចឹង the flock of sheep is eating grass near the pond ជៀមមកវងចឹងអាកន្លែង the flock ហ្នឹងគឺសំដៅលើវងបើយើងវងជៀមឬក៏ជៀមមកវងកំពុងស៊ីស្មៅនៅក្បែរស្រះនោះអូខេអញ្ចឹង grass ហ្នឹងស្មៅ the pond ហ្នឹងស្រះអញ្ចឹងជៀមមួយវងអញ្ចឹង the flock of sheep អញ្ចឹងយើងអាចប្រើ collective noun នេះជាមួយនឹង preposition ហើយបូកជាមួយនាមនៅខាងចុងបានវាមានករណីពិសេសរបស់វាអញ្ចឹងករណីពិសេសរបស់ collective noun ហ្នឹងមានច្រើនចំណុចអញ្ចឹងនៅក្នុងវីដេអូក្រោយខ្ញុំកណ្ណាអាត្មាភាពនឹងលើកយកនៅចំណុចពិសេសរបស់ collective noun ហើយនឹងនាំមកជូននៅ collective noun ផ្សេងទៀតដែលយើងមិនទាន់បានជួបអញ្ចឹងវាមានច្រើនពាក្យដែលជា collective noun ហ្នឹងអញ្ចឹងវីដេអូក្រោយខ្ញុំកណ្ណាអាត្មាភាពនឹងលើកយកមកប្រកេនហើយនឹងលើកនៅចំណុចពិសេសរបស់ collective noun ហ្នឹងមកបញ្ជាក់ប្រកេនជូនអូខេអញ្ចឹងប៉ុណ្ណឹងអញ្ចឹង the flock ហ្នឹងសំដៅលើក្រុមវងជៀមមួយវងគេអាចប្រែអញ្ចឹងបានណាអូខេអញ្ចឹងប៉ុណ្ណឹងឧទាហរណ៍អញ្ចឹងយើងមើល note បន្តិចសិនអាកន្លែង note នេះគ្រាន់តែបញ្ជាក់ពាក្យដែលយើងបានរៀនពីមុនគឺពាក្យ army fleet ហើយនិង swarm អញ្ចឹងកាលណាបើយើងចេះចំណាំកាលណាបើយើងនិយាយថា earn army ហ្នឹងគេសំដៅដល់ a collective of soldiers and soldier មិន soldier ទេណាគឺសំឡេង the year សំឡេង year soldiers ចេះសំដៅលើក្រុមទាហានមួយក្រុមអាកន្លែង a collective ហ្នឹងសំដៅលើក្រុមសំដៅលើពួកសំដៅលើវងអីចឹងទៅវាអាចន័យច្រើនណា collective ហ្នឹងមានសំដៅលើក្រុមសំដៅលើពួកសំដៅលើវងសំដៅលើស្អីផ្សេងទៀតទៅបោះណាដែលវារួមជាក្រុមចឹងយើងអាចប្រើ collective ហ្នឹង a collective of soldiers អញ្ចឹងយើងអាចប្រើថាទាហានមួយក្រុមនេះទាហានមកកងក៏បានដែរទាហានមកកងទាហានមកក្រុមអីចឹងទៅអញ្ចឹងណាa fleet ហ្នឹងគឺសំដៅលើនាវិកអញ្ចឹងក្រុមនាវិកមួយកងនេះគេអានថាម៉េច a collective of vessels មានអាន vessel ទេអានេះអានសអអ៊ីកន្លែងនេះគឺលេខអញ្ចឹង vessels អញ្ចឹងក្រុមនាវិកមួយកងឬក៏មួយក្រុមអញ្ចឹងទាហានជើងទឹកគេមានក្រុមរបស់គេមួយក្រុមពីរក្រុមអីចឹងទៅឬក៏មួយកងពីរកងអញ្ចឹងមួយកងមានប្រមាណនេះអានឹងអត់ដឹងទេខ្ញុំកាន់អាស្មារតីអត់ច្បាស់ដែរប៉ុន្តែសំដៅលើក្រុមឬក៏កងចុងក្រោយគេ the swarm ហ្នឹងគឺសំដៅលើវងក្រុមអញ្ចឹងសំដៅលើវងដែរកន្លែងនេះអា collective ហ្នឹងសំដៅលើបើសត្វសំដៅលើវងបើមនុស្សសំដៅលើក្រុមអីចឹងទៅបើខាងនាវាលើកងអីចឹងទៅកងនាវាណាមួយកងពីរកងអញ្ចឹងទៅចឹង a swarm ហ្នឹងគឺស្មើនឹង a collective of insects ហ្នឹងគឺសត្វល្អិតអញ្ចឹងសត្វល្អិតមួយវងសត្វល្អិតគេប្រើជាវងហើយមិនប្រើជាក្រុមទេមិនអញ្ចឹងទេអញ្ចឹងសត្វល្អិតមួយវងអញ្ចឹងកាលណាបើយើងនិយាយ swarm អញ្ចឹង the swarm យើងអាចប្រែបាន
ថាខ្សត្រល្អិតមួយវងយើងមិនបាច់ដាក់បញ្ជាក់ក៏បានដែរកន្លែងនេះទោះពី swarm ហ្នឹងយើងមិនបាច់បញ្ជាក់អីក៏បានដែរដូចកន្លែងនេះអញ្ចឹងនេះដូចកន្លែង flock ហ្នឹងយើងមិនបាច់ដាក់ពាក្យ zip ហ្នឹងក៏ចូលបានដែរយើងលុបអាកន្លែង up zip ហ្នឹងចោលក៏បានយើងដាក់ទាំងអស់ក៏បានដែរបើយើងចង់បញ្ជាក់យើងដាក់កន្លែងនេះគឺពាក្យអីចឹងមកឧទាហរណ៍ថា a flock of sheep a flock of bear a flock of tiger អីចឹងទៅប៉ុន្តែវាមាន tiger bear ខ្លាអីហ្នឹងគេមានពាក្យផ្សេងពីហ្នឹងមិនមែនប្រើពាក្យដដែលហ្នឹងទេអាចមានពាក្យផ្សេងពីហ្នឹងទៀតដែលបញ្ជាក់ពីក្រុមខ្លាក្រុមអីចឹងណាក្រុមដំរីគេប្រើពាក្យអីក្រុមខ្លាគេប្រើពាក្យអីក្រុមចចកគេប្រើពាក្យអីវាមានន័យច្រើនមានពាក្យផ្សេងដែលប្រើជំនួសឲ្យពាក្យអស់ហ្នឹងប៉ុន្តែពាក្យ flock នេះមួយគឺសំដៅទៅលើក្រុមជាមទេក្រៅពីជាមគេអត់ប្រើពាក្យហ្នឹងទេអូខេណាប៉ុន្តែ swarm នេះសំដៅលើក្រុមសត្វទូទៅក្រុមសត្វល្អិតទូទៅមិនថាកដោបមិនថារុយមិនថាមូសអីទេឲ្យតែ the swarm ហ្នឹងចេញមកគឺដឹងថាសត្វល្អិតប៉ុន្តែវាអត់ជាក់លាក់ថាសត្វល្អិតណាមួយអូខេណាចឹង collective noun យើងប៉ុណ្ណឹងមិនទាន់ចប់ទេនៅវីដេអូក្រោយទៀតខ្ញុំកណ្ណាអាត្មាភាពនឹងលើកយកនៅ collective noun ផ្សេងៗមកបញ្ជាក់បន្ថែមហើយនឹងលើកករណីពិសេសរបស់ collective noun ហ្នឹងមកបង្កើនជូនOkay, thank you everyone for watching my video. I hope you like it. If you like, don't forget to subscribe to my channel and ring the bell to get all notification. And hope to see you back again very soon. Goodbye.